ជបនេះកតា តែជូនទៅដល់សាលាទៅដល់តំបន់ដែលគាត់មានសុបាយចិត្ត តែធ្វើមកពីទឹកដោះគោ បងបានទេកាន់ជើងជើងគាត់ទៅជបាន យើងជាបងប្អូនប្រៀបដូចក្បូននឹងទូយើងរួមសុខទុក្ខប្រៀបដូចជាទឹកនឹងត្រី ទាំងមិត្តភ័ក្តិចាំងព្រមទាំងមិត្តភ័ក្តិថ្មីថ្មី ទាំងប្រុសទាំងស្រីសុទ្ធតែជាគ្រួសារខ្មែរមានសុខរួមសុខមានទុក្ខរួមទុក្ខថ្ងៃនេះថ្ងៃមុខមិត្តភាពនៅតែដដែលពាក្យថាបងអូនជាពាក្យមួយមិន